ប្រទេសបារាំងអាល្លឺម៉ង់អេស្ប៉ាញអ៊ីតាលីរួមនឹងរដ្ឋអឺរ៉ុបចំនួន5ទៀតបានបិទជើងហោះហាររបស់រុស្ស៊ីប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក ប្រទេសអឺរ៉ុបចំនួន9បន្ថែមទៀតបានផ្លាស់ប្តូរដើម្បីបិទដែនអាកាសរបស់ពួកគេចំពោះយន្តហោះរុស្ស៊ីការពីថ្ងៃអាទិត្យដោយបន្ថែមទៅក្នុងបញ្ជីដែលកំពុងកើនឡើងដែលទុកឲ្យក្រុមហ៊ុនអាកាសចររុស្ស៊ីប្រឈមមុខនឹងការបិទដែនអាកាសស្ទើរតែទាំងស្រុងទៅភាគខាងលិចរបស់ប្រទេសប្រទេសបារាំងអាល្លឺម៉ង់អេស្ប៉ាញអ៊ីតាលីប៊ែលហ្ស៊ិកអូទ្រីសដាណម៉ាកស៊ុយអែតនិងហូឡង់បានចូលរួមជាមួយនឹងចក្រភព
Latvia, Lithuania, Estonia និង Finland ក្នុងការបិទផ្ទៃមេឃរបស់ពួកគេ ចំពោះយន្តហោះរុស្ស៊ី Lucien Bastik Jebbery រដ្ឋមន្ត្រីដឹកជញ្ជូននៃប្រទេសបារាំងបាននិយាយថា វិធានការនេះ នឹងចូលជាធរមានចាប់ពីល្ងាចនេះតទៅ យ៉ាងណាមិញ ទីក្រុង Paris មិនមានគម្រោងបញ្ជូនទាហានទៅអ៊ុយក្រែនទេ ប៉ុន្តែសន្យានឹងគត់គង់សម្ភារៈយោធា ដល់ទីក្រុងគៀវ នេះបើតាមអ្នកនាំពាក្យ រដ្ឋាភិបាល បាន ប្រាប់វិសុ from Inter ទន្ទឹមនឹងនេះ Di Maio ប្រទេស Italy សន្យានឹងផ្ដល់ ប្រាក់ចំនួន 110 លាន អឺរ៉ូ ស្មើនឹង 124 លាន ដុល្លារ ដល់ អ៊ុយក្រែន ជាការបង្ហាញទឹកចិត្ត នៃសាមគ្គីភាពនិងគាំទ្រផងដែរ ស្លាក្រែនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នក